OK Hello សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុង Channel Yasin Official។ បាទខ្ញុំអស់ពិតជាសូមទោសអ្នកគ្នាខ្លាំងមែនទែនគឺក្នុងរយៈពេលជិតមួយឆ្នាំខ្ញុំចេញបានតែមកមួយវីដេអូទេ។អញ្ចឹងវីដេអូថ្ងៃនេះគឺអញនិយាយបានថាវា special ដែរអ្នកដែលគាត់ចូលចិត្តកាត់តវីដេអូតាមទូរស័ព្ទនៅក្នុងកម្មវិធី KineMaster ដោយសារអីថ្ងៃនេះខ្ញុំនឹងមកពីបង្ហាញអ្នកគ្នាពីកម្មវិធី KineMaster ដែលអត់ជាប់ logo។ អញ្ចឹងអ្នកអ្នកគ្នាអាចចូលទៅ download បានដោយ free អត់មានចំណាយលុយអីទេហើយខ្ញុំក៏អត់ទាមទារអីច្រើនពីអ្នកនរដែរគ្រាន់តែចង់ឲ្យអ្នកនេះចុច join នៅ channel Telegram របស់ខ្ញុំដែលខ្ញុំបានដាក់ KineMaster ដែលអត់ជាប់ logo ហ្នឹងគឺនៅក្នុង channel Telegram របស់ខ្ញុំ។ហើយនៅក្នុងនោះគឺខ្ញុំមានបង្ហាញពីរបៀបដំឡើងរបៀប extract file KineMaster ដើម្បីដំឡើងវាទៅប្រើ free ហើយនេះគឺជា KineMaster version ចុងក្រោយផងដែរអញ្ចឹងអឺជ្រាបពេលបន្តិចខ្ញុំសូមទោសអ្នកនេះក្នុងវីដេអូនេះហើយជាលើកទី1ផងដែរដែលខ្ញុំបានចេញមុខរបស់ខ្ញុំនៅក្នុងវីដេអូក្នុង channel របស់ខ្ញុំសំខាន់ចេញយូរហើយហើយសូមទោសចំពោះសម្លេងរំខានបើសិនជាមាននៅក្នុងវីដេអូនេះ។ហើយអ្នកគ្នាដែលចង់បាន KineMaster ដែលអត់ជាប់ logo នោះគឺខ្ញុំអ្នកគ្នាគ្រាន់តែចូលទៅកាន់ link channel Telegram របស់ខ្ញុំនៅក្នុង comment ឬក៏នៅក្នុង description។ បើសិនអ្នកគ្នាអត់ឃើញនៅក្នុង comment ទេអ្នកគ្នាអាចចូលទៅមើលនៅក្នុង description អញ្ចឹងទៅតែពីច្រើនគឺនៅក្នុង comment ហើយដោយសារតែ channel របស់ខ្ញុំខ្ញុំអត់ទាន់អាចដាក់ link ផ្សេងផ្សេងបាននៅក្នុង description ទេ។និយាយទៅខ្ញុំអត់ទាន់រៀបចំអីទាំងអស់មកនៅក្នុង channel របស់ខ្ញុំគ្រាន់តែខ្ញុំរៀបចំណោចំឲ្យមួយចំនួនតិចតួចអញ្ចឹង link វាច្រើនគឺនៅក្នុង comment ហើយអញ្ចឹងអ្នកគ្នាអាចចូលនៅក្នុង comment ហើយចូលទៅក្នុង channel Telegram របស់ខ្ញុំអ្នកគ្នាចូលទៅ download KineMaster free បានហើយហើយរបៀបដំឡើងចំពោះ password extract file អីនេះអ្នកគ្នាអាចមើលនៅក្នុងវីដេអូដែលខ្ញុំបានទម្លាក់នៅក្នុង channel Telegram របស់ខ្ញុំហ្នឹងហើយគឺខ្ញុំទម្លាក់បានដូចជាចិត្តដូចជាជាងកន្លះឆ្នាំហ្នឹងអ្នកគ្នាខ្ញុំទម្លាក់យូរដែរដោយសារតែនៅក្នុង channel Telegram គឺគ្នាយើងពីច្រើនគឺចូលទៅគឺគាត់ download ហើយគាត់អត់ចុច join ទេសូម្បីតែចុច join តែមួយក៏គាត់មិនចុច join ដែរខ្ញុំអត់ដឹងតែគាត់គិតមិនដែរអញ្ចឹងខ្ញុំស្នើសុំអ្នកគ្នាជួយចុច join នៅក្នុង channel Telegram របស់ខ្ញុំដើម្បីឲ្យគ្នាយើងនៅក្នុង channel របស់ខ្ញុំបាន100 subscriber ឆាប់ឆាប់អញ្ចឹងអរគុណអ្នកគ្នាមែនតើអ្នកអ្នកគ្នាកុំភ្លេចចូលទៅ download ហើយចុច join គ្រាន់តែចុច join មួយបានហើយអញ្ចឹងអឺខ្ញុំមានសំណូមពរតែប៉ុណ្្នឹងទេបើសិនជាអ្នកនរគ្នាអឺត្រូវមានតម្រូវការ KineMaster ដែលអត់ជាប់ logo នឹងអាចចូលទៅ download free នៅក្នុង channel Telegram របស់ខ្ញុំអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអ្នកនរគ្នាអញ្ចឹងវីដេអូនេះគឺខ្លីៗហើយជួបគ្នានៅវីដេអូក្រោយទៀតជាមួយនឹងគន្លឹះផ្សេងផ្សេងក្នុងការកាត់តវីដេអូអីនេះហើយបើអ្នកនេះមានចម្ងល់អីនៅក្នុងការកាត់តអឺតាក់ទងនឹងកម្មវិធី KineMaster អ្នកនេះអាច comment នៅខាងក្រោមមកខ្ញុំនឹងមើល comment ទាំងនោះហើយខ្ញុំនឹងធ្វើបើសិនជា comment ណាដែលតាក់ទងនឹងគន្លឹះសំខាន់អីណាមួយឬក៏មានចម្ងល់អីណាមួយខ្ញុំទម្លាក់នៅក្នុងអឺ channel Telegram ឬក៏ខ្ញុំធ្វើជាវីដេអូជូនបង្ហាញអ្នកគ្នាឲ្យច្បាស់ច្បាស់តែម្ដងដើម្បីងាយយល់អញ្ចឹងយើងជួបគ្នានៅវីដេអូក្រោយបាទអរគុណច្រើនជម្រាបលាកុំភ្លេចជួយ join channel Telegram ខ្ញុំម្នាក់មួយផងបាទអរគុណច្រើន bye bye។